ផ្ទីវាជាបន្លែបៃតងអញ្ចឹងនៅក្នុងករណីដែលយើងញ៉ាំច្រើនពេកហើយយើងមានកត្តាដំណរពូជមួយយ៉ាងគេហៅជំងឺឡើងអាស៊ីតអុកសាលិកគឺយើងមានកត្តាដំណរពូជហ្នឹងมันអាចបំបែកបន្លែបៃតងឲ្យទៅជាអាហារទាំងស្រុងគឺវានៅសល់អាស៊ីតអុកសាលិកច្រើនអញ្ចឹងអាស៊ីតអុកសាលិកក៏កាចដែរហើយកាចជាងអាស៊ីតអ៊ុយរិកទៀតនៅក្នុងករណីដែលគាត់ញ៉ាំបន្លែបៃតងច្រើនហើយជាទូទៅកត្តាដំណរពូជហ្នឹងពិបាករកណាស់បើចង់រកវាអាចនឹងអស់លុយច្រើនហើយវាមាន2យ៉ាងទៀតអ្នកខ្លះមានលេខ1អ្នកខ្លះមានលេខ2ហើយអញ្ចឹងបើយើងមិនដឹងថាយើងមានបញ្ហាវិបត្តិដែលបំបែកអាស៊ីតនឹងបានឬមិនបានហ្នឹងគឺយើងមិនត្រូវញ៉ាំបន្លែបៃតងច្រើនពេកហើយជាទូទៅគឺញ៉ាំបន្លែបៃតងជាមួយនឹងបន្លែដទៃទៀតมันអាចញ៉ាំតែបៃតងសុទ្ធអញ្ចឹងយើងញ៉ាំពណ៌ផ្សេងទៀតណាដូចជាយើងញ៉ាំត្រប់ដូចជាយើងញ៉ាំម្ទេសដូចជាយើងញ៉ាំខ្ញីញ៉ាំខ្ទឹមបារាំងញ៉ាំផ្កាខាត់ណាសអញ្ចឹងយើងបានច្រើនពណ៌ពេលដែលមានបានច្រើនពណ៌អញ្ចឹងហើយក្នុងមួយចានបន្លែរបស់យើងហ្នឹងវាអត់សូវឡើងអាស៊ីតអុកសាលិកទេហើយមួយទៀតអាស៊ីតអុកសាលិកហ្នឹងគឺវាឡើងដោយសារអីនៅពេលដែលយើងមានមេរោគច្រើននៅក្នុងពោះវៀនគឺវាប្រើបន្លែបៃតងហ្នឹងកាច់คล้ายទៅជាអាស៊ីតអញ្ចឹងក្នុងករណីដែលយើងគ្មានកត្តាដំណរពូជហើយយើងមានមេរោគច្រើនក៏យើងឡើងអាស៊ីតអុកសាលិកដែរហើយឡើងច្រើនជាងអ្នកដែលមានកត្តាដំណរពូជទៀតអញ្ចឹងបើសិនជាញ៉ាំបន្លែឡើងអាស៊ីតគឺប្រកាសជានៅក្នុងពោះវៀនរបស់យើងហ្នឹងមានមីក្រូបអាក្រក់ដែលបំបែកវាទៅជាអាស៊ីតហើយមួយទៀតអីដែលឡើងអាស៊ីតខ្លាំងជាងគេមានវត្ថុ3យ៉ាងដែលគួរគិតពិចារណាទី1សណ្ដែកដីទី2គ្រាប់ស្វាយចន្ទីហើយទី3គឺថ្នាំសម្លាប់ស្មៅដែលមានកប់នៅក្នុងបាយដែលយើងដាំអត់ជាប់ទឹកចោលហើយអាហ្នឹងវាមកតាំងពីស្រែពីព្រោះកសិករឥឡូវនេះគាត់បាចថ្នាំសម្លាប់ស្មៅនៅក្នុងស្រែបាចថ្នាំសម្លាប់ស្មៅនៅក្នុងចំការអញ្ចឹងវាមកតាមត្រីសាច់បន្លែផ្លែឈើហើយមិនបានវាចូលដល់ក្នុងសាច់ដោយសារគោខ្លះវាស៊ីស្មៅជ្រូកមាន់ខ្លះវាស៊ីបន្លែហើយត្រីគឺវានៅក្នុងទឹកអញ្ចឹងពេលដែលយើងបាចនៅក្នុងទឹកឬបាចនៅលើគោកហើយវាហូរចូលទឹកអញ្ចឹងរបស់នោះវាអាចមានបង្កប់នៅក្នុងត្រីសាច់ផ្លែឈើបន្លែដែលយើងគិតថាសូម្បីតែវាធម្មជាតិហើយក៏វានៅតែមានបញ្ហាដូចគ្នាអញ្ចឹងដើម្បីជៀសវាងគឺយើងត្រូវដាំបាយជាប់ទឹកចោលវាបាត់ទៅមួយចំនួនធំហើយអាស៊ីតអុកសាលិកហ្នឹងវាមិនមែនគ្រាន់តែឈឺសន្លាក់ទេវាខូចតម្រងនោមវាចូលដល់ខួរឆ្អឹងវាខ្សោយខួរឆ្អឹងវាចូលដល់ក្នុងសាច់ដុំវាចូលទៅក្នុងសន្លាក់វាចូលទៅក្នុងខួរក្បាលវានៅត្រង់ណាវារលាកត្រង់នោះហើយអាចនឹងរកវាបានងាយស្រួលដែរគឺយើងត្រូវធ្វើតេស្តទឹកនោមអញ្ចឹងយើងឃើញតេស្តទឹកនោមយើងឃើញមានគ្រីស្តាល់កាល់ស្យូមអុកសាឡេតហេតុអីបានអញ្ចឹងមានកាល់ស្យូមទៅជាមួយបើគ្មានកាល់ស្យូមទៅជាមួយទេវានឹងមិនរលាយក្នុងទឹកទេវានឹងคล้ายទៅជាគ្រីស្តាល់ចាក់ហើយកកគ្រប់កន្លែងអញ្ចឹងគ្រោះថ្នាក់នៅពេលដែលយើងឡើងអាស៊ីតអុកសាលិកគឺយើងបាត់កាល់ស្យូមពីព្រោះយើងយកកាល់ស្យូមទៅចងជាមួយនឹងអុកសាលិកដើម្បីឲ្យคล้ายទៅជាអំបិលកាល់ស្យូមអុកសាឡេតហើយយកទៅចាក់ចោលទៅតាមទឹកនោមដែលយើងមិនឈឺហើយមិនចាញ់ឈាមអញ្ចឹងយូរទៅវាបាត់កាល់ស្យូមយូរវាខ្សោយសាច់ដុំយូរវាខ្សោយឆ្អឹងអញ្ចឹងសំខាន់ជាងគេយើងមើលមេរោគនៅក្នុងពោះវៀនណាយើងមើលសណ្ដែកដីយើងមើលស្វាយចន្ទីយើងមើលគ្រាប់បាយដែលយើងញ៉ាំដោយមិនជាត់ទឹកចោល